ស្ដីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទមានកិត្តិយសសូមធ្វើការណែនាំអំពីពូជស្មៅដាំដីលិចទឹកបងប្អូនអត្រតំឬក៏ឈ្មោះវាគេថាប៉ាសប៉ូឡូអត្រតំប្រភេទស្មៅដាំដីលិចទឹកធន់នឹងអាកាសធាតុគឺពិតជាល្អណាស់បងប្អូនមើលទៅនេះយើងកាត់បានប្រមាណ 10 តាមតំណាំអីផ្សេងៗយើងអាចដាំបានបងប្រុសដាំបានងាយស្រួលហើយយើងប្រមូលផលបានច្រើនដងជាប្រភេទពូជស្មៅដែលគោក្របីសេះពូជចូលចិត្តស៊ីមែនទែនប្រូតេអ៊ីនខ្ពស់គោក្របីស៊ីឆាប់ធំធាត់អញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបងប្អូនអាចទិញគ្រប់ពូជពីខាងខ្ញុំបាន នេះយើងមើលទៅគឺវាជាពិតជាល្អយើងជ្រោយប្រមាណដងហើយវាដោះឡើងវិញយុគកាលពេលឯងហើយជាប្រភេទស្មៅដែលគេពេញនិយមច្រើនមែនទែននៅក្នុងប្រទេសថៃបងប្អូនតែយើងនាំចូលមកយើងមកដាំនៅប្រទេសខ្មែរយើងសម្រាប់គោក្របីសេះប្រភេទអកសិកម្មស៊ីសត្វធំធាត់បងប្អូនអញ្ចឹងពិតជាល្អណាស់នេះ ចាំបងប្អូនមានចំណាប់អារម្មណ៍ឲ្យទំនាក់ទំនងមកមកទិញក្របពូជខាងខ្ញុំបានសូមអរគុណសូមជម្រាបលាជួបគ្នា